ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះយើងមកទៀតបងប្អូនណាមកសារនេះតែគ្រឿងបងប្អូនតែគ្រឿងម្ទេសឡើងឆ្អិនឆៅបងប្អូនម្ទេសយើងមានតាំងពីអាតូចមានតាំងពីអាធំបងប្អូននៅសារម្ទេសឯកសัตว์ល្បីពីមុនថាគេថាហិលដល់ពេលខ្ញុំហូបទៅដូចថាវាមិនសូវជាហិលប្រហែលបងប្អូនអញ្ចឹងយើងមកទិញបានអារៀងត្រូវបន្តិចមកឬថានឹងហិលអីចឹងណាភ្លក់មើលដំបងហិលគួសមមកគេតាបងប្អូនហ្នឹងហើយ ហើយ បញ្ចូលសំឡេងបដាលើទឹកមាត់ទៀតបងប្អូនលើទឹកមាត់ទៀតហើយព្រោះថាល្ងាចមិញស្ដាយដែរយើងនៅសល់ប៉ុន្តែយើងអត់បានហូបទៅទៀតទេព្រឹកឡើងយើងចោលហើយទោះបីវាមិនប្អូនក៏ដោយហើយខ្ញុំនៅតែនិយាយដាដាបងប្អូនណាអឺសូមជួយ share វីដេអូខ្ញុំម្នាក់មួយផងអ្នកដែលស្រឡាញ់ចូលចិត្តហើយបាទហើយអ្នកដែលមិនទាន់ follow page ខ្ញុំណា follow ម្នាក់មួយបងប្អូនហើយមួយទៀតខ្ញុំចង់និយាយថាបើសិនជាបងប្អូនកើតកាពះបងប្អូនមិនបាច់ហូបដូចខ្ញុំទេហូបមកមុំឆ្ងាញ់ទៅបានហើយព្រោះជួនកាលទៅបងប្អូនយើងកើតកាពះគាត់ហូបបានច្រើនទេហើយគាត់ឃើញខ្ញុំហូបតំណងឆ្ងាញ់អញ្ចឹងគាត់ព្យាយាមហូបច្រើនដែរគឺធ្វើបាបខ្លួនឯងទេតែបើសម្រាប់ខ្ញុំខ្ញុំអត់តកើតកាពះកើតអីទេគឺខ្ញុំហូបបានធម្មតាហើយបត់ដៃបត់ជើងបានធម្មតាព្រោះតែកាពះខ្ញុំអត់តខូចអញ្ចឹងណាហូបច្រើនគឺថ្ងៃហ្នឹងគឺបត់ជើងច្រើនដងអញ្ចឹងទៅឲ្យវាវាឆាប់អស់អាកាកម្ទេសកាអីឬក៏ការសំណល់ក្នុងខ្លួនខ្ញុំមិនឆងហើយ បងប្អូនណា ដែលមើលយប់យប់ឲ្យកុំជេរកុំខឹងខ្ញុំព្រោះដោយសារអឺខ្ញុំផុសអីខ្ញុំផុសដូចជាផុសអឺខ្ញុំផុសល្ងាចដែរទេព្រោះមិនបានឃើញបងប្អូនយើងដូចជាមក ដូចជាមើលយប់ហើយព្រោះខ្ញុំផុសម៉ោង4ល្ងាចសល់មួយថ្ងៃមួយហ៎តែអញ្ចឹងបងប្អូនមើលយប់កុំខឹងខ្ញុំហើយ ហ្នឹងហើយអរគុណសម្រាប់ការទស្សនាគ្រប់វីដេអូហើយមានបងប្អូនយើងខ្លះក៏គាត់comment ល្អល្អដែរហើយក៏អរគុណមែនទែនអរគុណអរគុណហើយអរគុណទៀតហើយអញ្ចឹងបងប្អូនយើងទស្សនាមើលខ្ញុំមើលមកលូនឯងតំណងដែរហ្នឹងណាតែមើលទៅអូដាក់ទៀតដែរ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 ហើយមួយទៀតខ្ញុំឆ្ងល់បងប្អូនយើងខ្លះខ្ញុំផងក្នុង TikTok បងប្អូនខ្លះថាខ្ញុំជូរខ្ញុំអីអីបើខ្ញុំចូលចិត្តបន្តិចខ្ញុំឲ្យខ្ញុំធ្វើមិនខ្ញុំហូបថតក៏ហូបប៉ុណ្ណឹងអាមិនថតក៏ខ្ញុំហូបប៉ុណ្ណឹងហើយដល់ពេលខ្ញុំហូបច្រើនថាខ្ញុំជូរវិញ ខ្ញុំអត់យល់ដែរបងប្អូនតែ comment ល្អល្អច្រើនណាស់នៅក្នុង TikTok តែក៏អរគុណហ្នឹងហើយតែ comment អាក្រក់មួយពីរយើងចេះលើកឡើងមកនិយាយទៅបងប្អូនដូចខ្ញុំនិយាយហើយនិយាយទៀតវីដេអូខ្ញុំអត់មានថតថ្ងៃទេខ្ញុំថតតែយប់ឯងបងប្អូនព្រោះខ្ញុំចេញធ្វើការទៅយប់យប់អញ្ចឹងដូចវីដេអូនេះអញ្ចឹងម៉ោងប្រហែលជាម៉ោងប្រហែលជាចូល10ជាងបងប្អូនអើយមើលថតទៅឃើញមុខអត់មានអីវាយភ្លើងវាយអីទេព្រោះរបស់របរហ្នឹងយើងមិនតបានទិញដាក់ចូលទេអាចាស់ចាស់យើងយើងខ្ចាត់ខ្ចាយអស់ដែរយើងខ្ជិលនិយាយវាខូចតិចទីអញ្ចឹងណាហើយទូរស័ព្ទក៏មិនសូវជាល្អប្រហែលទេអញ្ចឹងទៅក៏វាថតទៅតាមឃើញ quality បានប៉ុណ្ណឹងបាទតែរឿងថាមករឿងម្ទេសមួយបើខ្ញុំសម្រាប់ខ្ញុំហូបបាយឬក៏ខ្ញុំហូបបបរអីខ្ញុំអត់ម្ទេសគឺហូបអត់កើតទេអត់កើតមកខ្ញុំមិនដឹងមិនយើងត្រឡប់ហិលអញ្ចឹងណាតែខ្ញុំធ្លាប់តាពីខ្ញុំអត់តន់ហូបម្ទេសច្រើនខ្ញុំធ្លាប់ហិលខ្លាំងមែនទែនតែដល់ពេលដែលខ្ញុំត្រឡប់បានមួយរយៈធំមកខ្ញុំក៏លេងអីទៅហើយខ្ញុំក៏ចាប់ផ្ដើមធ្វើវីដេអូបណ្ដោយទៅព្រោះដោយសារខ្ញុំហូបក៏ប៉ុណ្ណឹងថតក៏ប៉ុណ្ណឹងអើឆ្លក់ម្ទេសណាដាក់ឡើងឆ្លក់ឆ្លក់មានឆ្លក់ហិលហើយឆ្លក់បើវាធំកពុលដូចខ្ញុំនិយាយហ្នឹងហូបច្រើនទៅវាអត់ហិលទេតែវាកពុលទៅកពុលទៅវាធ្វើឲ្យយើងហូបទៅវាឆ្លក់ចុះកពុលកពុលខ្ញុំចង់ទិញអាម្ទេសក្រហមធំធំយើងដែរតែអាក្រហមហ្នឹងពេលច្រើនហូបទៅវាវានៅតែកពុលវាអត់វាអត់ហិលខ្លាំងណាវាព្រោះម្ទេសគេដាំលក់គេដាក់ថ្នាំធ្វើម៉េចឲ្យតែបានបានធំធំមកគេងានលក់ពួរម្ទេសឥឡូវគិតគីឡូបងប្អូនហើយវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងហើយបងប្អូនហើយបើស្រឡាញ់ចូលចិត្តដូចខ្ញុំនិយាយមុនក៏បាទវីដេអូខ្ញុំជួយ share ហើយបាទអ្នកអត់ follow page ខ្ញុំ follow page អ្នកមួយ bye bye បងប្អូនណា bye bye.